កម្មវិធី podcast ស្ដីអំពីជីវិតបរាជ័យនិងការធ្លាក់ខ្លួនថ្ងៃនេះខ្ញុំរៀបចំជាកម្មវិធី solo podcast ដែលនិយាយអំពីភាពបរាជ័យហើយនិងការធ្លាក់ខ្លួនរបស់ជីវិតរបស់មនុស្សម្នាក់ជាធម្មតាការបរាជ័យមនុស្សតែងតែលាក់បាំងឬក៏មិនចង់បង្ហាញថាជាភាពខ្សោយធ្វើឲ្យអ្នកដទៃជន់ឈ្លីហើយគេច្រើនតែលើកអំពីការល្អពីភាពជោគជ័យរបស់អ្នកដទៃខ្ញុំបានតាមដានមើលនៅលើបណ្ដាញសង្គមមាន YouTube TikTok អីគេបានបង្ហោះការណែនាំពីការអប់រំផ្សេងៗដូចជារឿងសត្វគោព្រៃជាដើមដែលរួចពីមាត់ក្រពើប៉ុន្តែមកចូលហ្វូងគោព្រៃបានធំក្លិនឈាមហើយនឹងឃើញរបស់គោព្រៃដែលរងរបួសសារក្រពើនោះគោព្រៃទាំងអស់ក៏បានរើសអើងហើយនឹងរុញច្រានគោព្រៃដែលរងរបួសនោះចេញពីហ្វូងហើយបន្ទាប់មកគោព្រៃទាំងអស់ផ្សេងៗបានរត់ចោលនឹងជន់គោព្រៃដែលរងរបួសនោះទុកឲ្យគោព្រៃដែលរងរបួសនោះស្លាប់ហើយសត្វឆ្កែព្រៃដែលធំក្លិនឈាមនោះក៏មកហែកស៊ីសត្វគោព្រៃដែលរងរបួសនោះហើយក៏វីដេអូនោះក៏បង្ហាញថាសង្គមមនុស្សក៏យ៉ាងនោះដែរនៅពេលដែលអ្នកបង្ហាញពីភាពខ្សោយភាពបរាជ័យរបស់លោកអ្នកដែលសង្ឃឹមថាគេអាណិតគេនឹងយោគយល់គេនោះជាការគិតខុសហើយមានមនុស្សខិលខូចមួយចំនួននឹងយកភាពខ្សោយរបស់អ្នកធ្វើបាបអ្នកទៅវិញហើយគិតថាអ្នកគឺជាមនុស្សទន់ខ្សោយហើយកុំឲ្យយើងរំពឹងថានឹងបានថាការអាណិតឬការជួយការអ្វីៗដែលការសង្គ្រោះនៅពេលដែលយើងបង្ហាញពីភាពខ្សោយភាពបរាជ័យរបស់យើងទៅអ្នកដទៃហើយយើងត្រូវលាក់មុខរបួសយើងឲ្យចិត្តធ្វើជាអ្នកក្លាហានទោះរបួសហូរឈាមប៉ុណ្ណាក៏ដោយក៏បង្ហាញស្នាមរបួសក្លិនឈាមគេកុំឲ្យគេដឹងអំពីភាពបរាជ័យរបស់យើងតើការអប់រំបែបនេះវាត្រឹមត្រូវតាមសង្គមរបស់យើងដែរយ៉ាងណាប្រសិនបើសង្គមមនុស្សពិតជាអញ្ចឹងមែននោះតើមនុស្សយើងមានគតិដូចជាសត្វគោព្រៃដែលមិនមានបញ្ញាគិតឬក៏យ៉ាងណាហើយការបង្ហាញភាពបរាជ័យរបស់យើងធ្វើឲ្យយើងកាន់តែបរាជ័យឬក៏ធ្វើឲ្យគេមើលងាយជន់ឈ្លីយើងលើសដើមឬយ៉ាងណានោះលោកអ្នកអាចនឹងពិចារណាបានថាតើសង្គមមនុស្សពិតជាដូចជាសត្វគោព្រៃឬក៏ខុសពីសត្វគោព្រៃប៉ុន្តែតាមន័យប្រធមនោះថាភាពបរាជ័យហើយនិងភាពជោគជ័យវាជាគូនឹងគ្នាបានន័យថានន្ទាសរសើរមានលៀបអត់លៀបហ្នឹងគឺជាគូនឹងគ្នាអញ្ចឹងមានកម្មវិធីខ្លះគេនិយាយតែពីជីវិតជោគជ័យការឡើងការបានសមិទ្ធផលឲ្យមួយប៉ុន្តែសម្រាប់កម្មវិធីខ្ញុំនេះខ្ញុំលើកអំពីជីវិតបរាជ័យនិងការធ្លាក់ខ្លួនហើយនឹងលើកពីបទពិសោធន៍បរាជ័យផ្សេងៗដែលជីវិតយើងជួបប្រទះតាំងពីពេលដែលយើងដឹងក្តីរហូតដល់បច្ចុប្បន្ននេះហើយខ្ញុំក៏សូមលើកដែរអំពីបញ្ហាខ្លះនៃភាពបរាជ័យរបស់ខ្ញុំបរាជ័យជីវិតរបស់ខ្ញុំសប្តាហ៍នេះគឺជាជីវិតបរាជ័យហើយតើការបរាជ័យនេះដោយសារតែកំហុសរបស់ខ្លួនយើងផ្ទាល់ឬក៏ដោយសារតែកត្តាខាងក្រៅឬក៏ដោយសារកត្តាអ្វីៗផ្សេងដែលធ្វើឲ្យយើងធ្លាក់ខ្លួនបរាជ័យឬក៏ឧបសគ្គអីផ្សេងឬក៏ល្បិចពឹសពុលឬក៏អ្វីឬក៏ភាពល្ងងខ្លៅរបស់យើងដែលធ្វើឲ្យយើងបរាជ័យនេះប៉ុន្តែនៅពេលដែលយើងសម្រាប់ខ្ញុំវិញគិតថានៅពេលដែលយើងលាក់បាំងពីបរាជ័យរបស់យើងដើម្បីថាយើងនៅតែជាខ្លាំងដូចកតិដែលលើកអំពីរឿងគោព្រៃរបួសត្រូវលាក់របួសរបស់ខ្លួននោះដើម្បីកុំឲ្យគេជិះជាន់កាន់តែមើលងាយហើយដូចបង្ហាញដូចរបួសឲ្យគេចាក់ថែមឬក៏ដូចជាការហុចដងដាវឲ្យគេចាក់ចំរបួសយើងកាន់តែខ្លាំងនោះខ្ញុំគិតថាការលាក់កាន់យូរទៅធ្វើឲ្យសុខភាពផ្លូវចិត្តរបស់យើងនោះដូចជាកាន់តែមិនល្អប៉ុន្តែខ្ញុំក៏មិនចាត់ទុកថាការលើកឡើងនេះខុសដែរប៉ុន្តែសំខាន់ឲ្យបងប្អូនទាំងអស់ពិចារណាហើយចង់ឲ្យយើងក្លាហានដើម្បីបង្ហាញពីភាពបរាជ័យរបស់យើងការធ្លាក់ខ្លួនរបស់យើងតើមានអ្នកណាខ្លះអាចថាមានចិត្តក្លាហានចង់បង្ហាញហើយនៅពេលដែលយើងបង្ហាញហើយយើងទទួលការមើលងាយទទួលការរិះគន់ឬក៏វាយប្រហារយ៉ាងណានោះយើងនឹងរងចាំមើលបន្តទៅទៀតទៅតើសង្គមរបស់យើងពិតជាដូចជាសង្គមគោព្រៃដែលបានលើកឡើងឬយ៉ាងណានោះយើងនឹងឃើញបន្តទៅទៀតសម្រាប់ជីវិតខ្ញុំនេះគឺផ្ទាល់ហ្មងគឺជាជីវិតបរាជ័យហើយនឹងការធ្លាក់ខ្លួនមួយដែរបរាជ័យច្រើនណាស់តាំងពីការដឹងក្តីរហូតដល់សប្តាហ៍នេះមានរឿងបរាជ័យក្នុងជីវិតជាដើមទ្រុសទ្រោយជាការបោះបង់ការសិក្សាការជួបសមាជិកគ្រួសារសំខាន់ៗគាត់លាចាកលោកទៅហើយការជួបស្នេហាដែលមិនសមបំណងភាពក្រីក្រហើយនឹងការធ្វើការងារមិនដូចចិត្តហើយនឹងការរំលោភសិទ្ធិអីផ្សេងជាដើមហើយវគ្គក្រោយខ្ញុំនឹងលើកអំពីភាពបរាជ័យនីមួយដើម្បីឲ្យអ្នកទស្សនាអ្នកស្ដាប់ទាំងអស់នឹងស្ដាប់ពីបទពិសោធន៍
ភាពបរាជ័យរបស់ខ្ញុំផ្ទាល់ហើយប្រសិនបើបងប្អូនចង់ចែករំលែកពីភាពបរាជ័យនៃការធ្លាក់ខ្លួនរបស់បងប្អូនក៏អាចចូលរួមកម្មវិធី podcast របស់យើងហើយកម្មវិធី podcast របស់យើងនឹងធ្វើជា solo podcast ផងឬក៏ interview 2-3 នាក់មានការសម្របសម្រួលផងដែរបាទសូមអញ្ជើញតាមដានកម្មវិធី podcast ស្ដីអំពីជីវិតបរាជ័យនិងការធ្លាក់ខ្លួនទាំងអស់គ្នាបាទជម្រាបលា